សូមជម្រាបសួរសាធារណជនថ្មីម្ដងទៀតថ្ងៃនេះខ្ញុំសូមលើកយកបរិមានមួយដែលតក្កត់ជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាដែលខ្ញុំបានដកស្រង់ចេញពី website កាសិនធិភាព Daily ដែលមានចំណងជើងខាងលើថាអ្នកនាងចនច័ន្ទលក្ខណាជប់ឆ្នោតជាប្រធានសមាគមសិល្បៈករខ្មែរតារាសម្ដែងអ្នកនាងចនច័ន្ទលក្ខណាបានជប់ឆ្នោតជាប្រធានសមាគមសិល្បៈករខ្មែរពិធីបោះឆ្នោតបានប្ររពោបរៀបចំ បើឡើងកាលពីព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2017នៅភ ույ នីឋានស្ទឹងមាសសង្កាត់ព្រែកលៀបរាជធានីភ្នំពេញនេះឱកាសនោះមានវត្តមានលោកឃាវកញ្ញរិតរដ្ឋមន្ត្រីក្រសួងបរិមានលោកឃ្លៀងយុទ្ធអភិបាលខណ្ឌជួចង្វាព្រមទាំងសិល្បករថ្មីចាស់ជាច្រើនរូបបពេទ្យជនឈរឈ្មោះអនុ납ថ្មីមានអ្នកនាងចွန်ច័ន្ទលក្ខណាលោកអៀងស៊ីធុលលោកកុយស៊ីធឿន ប្រធានវិសុទ្ធក្នុងក្លឹបសិល្បៈភីឌីនាងចនច័ន្ទលក្ខណាបញ្ជាក់ថាជំហានដំបូងនាងនឹងធ្វើបានសម្គាល់ខ្លួនដល់សិល្បករឲ្យមានឈ្មោះជាសិល្បៈស្ថិតក្រោមការគ្រប់គ្រងរបស់សមាគមសិល្បករខ្មែរលលើពីនេះនាងនឹងត្រៀមបំពាក់មេដាយជូនដល់សិល្បករជើងចាស់និងអ្នកមានស្នាដៃបន្តទៀតនៅរយៈពេលខាងមុខនាងចនច័ន្ទលក្ខណាថ្លែងថា ក្នុងបេដងសិល្បៈនាងខ្ញុំមិនដែលចោសិល្បករណាមួយឡើយខ្ញុំនឹងខំមើលខុសត្រូវឲ្យបានល្អនិងរៀបចំផែនការកត់គូឲ្យបានច្បាស់ជាពិសេសនាងខ្ញុំបានកំណត់ទិសដៅកត់លើសត្រីជាធំនិងសិល្បករជើងចាស់ផងដែរដែលជាជំហានត្រូវកត់ដំបងគេក្នុងនាមជាសិល្បករនាងខ្ញុំជួយសិល្បៈដូចគ្នាហើយអ្នកសិល្បៈក៏ត្រូវជួយសង្គមដូចគ្នា សិល្បៈនឹងការងារសង្គមត្រូវដើរទៅតាមគ្នាលោកសោមម៉ៃប្រធានសមាគមសិល្បៈកខ្មែររំលងថាប្រធានដឹកនាំសមាគមសិល្បៈកខ្មែរអាណត្តិទី5គឺជាបុគ្គលមួយរូបដែលស័ក្តិសមនិងមានសមត្ថភាពមានពេលវេលាគ្រប់គ្រាន់សម្រាប់ធ្វើការងារបុគ្គលមួយចំនួនដែលលោកសំឡឹងឃើញ ពីមុនសុតតែអាចមានសមត្ថភាពដិតនំប៉ុន្តែវាអាស្រ័យទៅលើពួកគេដែលជួយដល់សង្គមសិល្បៈក៏ខ្មែរឬយ៉ាងណាបាទតាមលោកសុម៉ាចអ្នកសិល្បៈដែលសកសមបំផុតនោះមានដូចជាអតីតតារាកំ pl ែងលោកឃ្លោកលោកសវណ្ណធីហៅលោកតាវីកទ័រលោកព្រះសវ័តលោកនយវណ្ណេតអ្នកនាងយុជិនដានិងអ្នកនាងចនច័ន្ទលក្ខណាជាដើមបុគ្គលខាងលើនេះគឺជាអ្នកសកសមបំផុតសម្រាប់ ដឹកនាំសមាគមសិល្បៈកកម៉ែព្រោះកន្លងមកពួកគាត់ទាំងនោះសុទ្ធតែធ្លាប់ធ្វើការងារសិបរសធម៌ជាច្រើនជាបន្តបន្ទាប់ពួកគាត់ធ្លាប់បានប្រាប់ពីគោលបំណងរបស់ខ្លួនក្នុងការចូលរួមជាមួយនឹងសមាគមដើម្បីធ្វើកិច្ចការសិបរសធម៌ផ្សេងៗការដឹកនាំសង្គមមួយនេះគឺទៀមទាឲ្យមានឆន្ទៈខ្ពស់ក្នុងការចូលរួមអភិវឌ្ឍនិងអភិរិយសិល្បៈកម៉ែជាបគោលដែលស្មោះត្រង់ចេះជួយធុកតរៈគ្នា ន <im> ិងជាមនុស្សដែលមានកេរ្តិ៍ឈ្មោះល្អទាំងក្នុងសិល្បៈនិងសង្គមហើយជាពិសេសនោះគឺមានពេលវេលាគ្រប់គ្រងសម្រាប់ដឹកនាំសង្គមលោកសុមៃអបអោសាទរអ្នកនាងចនច័ន្ទលក្ខណាដែលបានជොបឆ្នោតជាប្រធានសមាគមសិល្បៈកកខ្មែរលោករំពឹងថាសមាគមថ្មីនេះនឹងរីកលូតលាស់ក្រោមការដឹកនាំរបស់អ្នកនាងចនច័ន្ទលក្ខណា បាននេះហើយគឺជាព័ត៌មានដែលតម្រូវជាមួយនឹងកញ្ញាចនច័ន្ទលក្ខណាអ ನೆ នាងចនច័ន្ទលក្ខណាបាទសំតុះដែលបានจบឆ្នោតជាប្រធានសមាគមសិល្បៈកកផ្នែកផងដែរហើយពេលនេះព័ត៌មានដែលតម្រូវជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាដែលបានបញ្ចប់អរសូមអរគុណសូមជម្រាបលា